សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបនៅវីដេអូថ្មីមួយទៀតហើយជាមួយនឹង Channel Cambodia Japan តាក់ទងទៅនឹងការបង្រៀនភាសាជប៉ុនចាប់ពីកម្រិតដំបូងគឺកម្រិតដែលអ្នកមិនចេះសោះតែម្ដងយើងនៅតែមកជ្រាំដែរនៅពាក្យដែលយើងត្រូវតែប្រើប្រាស់ប្រចាំថ្ងៃពុំអាចខានបានដែលយើងត្រូវតែយកមកនិយាយឥឡូវនេះគឺយើងរៀនអំពីរបៀបរាប់ណារបៀបរាប់ទៅលើវត្ថុនីមួយនីមួយខ្ញុំឧទាហរណ៍ថារបៀបរាប់ទៅលើផ្លែឈើរបៀបរាប់ទៅលើរបស់ដុំទឹកទូចដូចជាស្បែកជើងមួយគូខោអាវមួយកំភ្លែផ្ទះមួយខ្នងគីមួយជាន់អញ្ចឹងណាគឺយើងរាប់វាដោយរបៀបម៉េចអញ្ចឹងយើងមកជួបអីជាមួយនឹងអីការរាប់ដូចតទៅទីមួយគឺតាក់ទងទៅនឹងវត្ថុណាវត្ថុដូចជាបង្ហាញឧទាហរណ៍ខ្លះៗនៅលើរូបភាពដែលបង្ហាញចំពោះបងប្អូនទាំងអស់គ្នានេះគឺគេរាប់របៀបអញ្ចឹងណាហ៊ីតុស៊ឹ1ហ្វូតាស៊ឹ2មីតស៊ឹ3យុតស៊ឹ4អ៊ីស៊ឺស៊ឹ5មឺតស៊ឹ6ណាណាស៊ឹ7យ៉ាត់ស៊ឹ8កូកូណូស៊ឹ9ថូ10អ៊ីឃឺស៊ឹចំនួនប៉ុន្មានសូមអានម្ដងទៀតដូចតទៅហ៊ីតុស៊ឹ1ហ្វូតាស៊ឹ2មីតស៊ឹ3យុតស៊ឹ4អ៊ីស៊ឺស៊ឹ5មឺតស៊ឹ6ណាណាស៊ឹ8យ៉ាត់ស៊ឹ9កូកូណូស៊ឹយ៉ាត់ស៊ឹសំភៃតោ8កូកូណូស៊ឹ9ថូ10អ៊ីឃឺស៊ឹចំនួនប៉ុន្មានសូមម្ដងទៀតហ៊ីតុស៊ឹ1ហ្វូតាស៊ឹ2មីតស៊ឹ3យុតស៊ឹ4អ៊ីស៊ឺស៊ឹ5មឺតស៊ឹ6ណាណាស៊ឹ7យ៉ាត់ស៊ឹ8កូកូណូស៊ឹ9ថូ10អ៊ីឃឺស៊ឹចំនួនប៉ុន្មានអូខេអញ្ចឹងឧទាហរណ៍ថាផ្លែឈើមួយផ្លែអញ្ចឹងគឺយើងត្រូវអានថាហ៊ីតុស៊ឹអ៊ីចឹងទៅផ្លែឈើមួយផ្លែអញ្ចឹងទៅណាតុស៊ឹឬក៏កូនសាវនេះមួយដុំអញ្ចឹងទៅខ្មែរថាមួយដុំអញ្ចឹងចុះជាងយើងអានថាហ៊ីតុស៊ឹកូនសាវមួយដុំឬក៏ហ្វូតាស៊ឹកូនសាវពីរដុំអញ្ចឹងទៅអញ្ចឹងណាគឺយើងរាប់ទៅតាមប្រភេទផ្សេងផ្សេងពីវត្ថុវត្ថុវាមានច្រើនណាវាមានច្រើននឹងគឺគេហៅរួមគឺយើងប្រើទម្រង់ហ្នឹងណាទម្រង់រាប់បែបហ្នឹងគឺហ៊ីតុស៊ឹហ្វូតាស៊ឹមីតស៊ឹយ៉តស៊ឹអ៊ីស៊ឺស៊ឹមឺតស៊ឹណាណាស៊ឹយ៉ាត់ស៊ឹកូកូណូស៊ឹថូឬចំនួនប៉ុន្មានហ្នឹងគឺអ៊ីឃឺស៊ឹសំដៅទៅលើវត្ថុជាទូទៅណាអាហ្នឹងគេហៅគឺគេរាប់ទម្រង់បែបហ្នឹងអញ្ចឹងយើងចូលទៅបន្តនៃការរាប់ទម្រង់បែបផ្សេងគឺយើងរាប់តាក់ទងទៅនឹងចំនួនមនុស្សវិញម្ដងណាគឺហ៊ីតុមនុស្សណាគឺយើងទៅរាប់ចំនួនមនុស្សវិញម្ដងតែយើងរាប់របៀបម៉េចហ៊ីតូរី1នាក់ហ្វូតារី2នាក់សាននីន3នាក់យុនីន4នាក់ហ្គោនីន5នាក់រុកឃឺនីន6នាក់ណាណានីនឬក៏មួយទៀតស៊ីឈីនីន7នាក់ហាឈីនីន8នាក់ឈឺនីន9នាក់យឺនីន10នាក់ណាន់នីនតើមនុស្សចំនួនប៉ុន្មានអ្នកអញ្ចឹងទៅណាតើប៉ុន្មានអ្នកអញ្ចឹងទៅអូខេម្ដងទៀតហ៊ីតូរី1នាក់ហ្វូតារី2នាក់សាននីន3នាក់យុនីន4នាក់ហ្គោនីន5នាក់រុកឃឺនីន6នាក់ណាណានីន7នាក់ឬក៏ស៊ីឈីនីនក៏7នាក់ដែរអូខេយើងបាន2ណាហាឈីនីន8នាក់ឈឺនីន9នាក់យឺនីន10នាក់ណាន់នីនប៉ុន្មានអ្នកអញ្ចឹងណាគឺយើងសួរគេប៉ុន្មានអ្នកសុំម្ដងទៀតណាហ៊ីតូរី1នាក់ហ្វូតារី2នាក់សាននីន3នាក់យុនីន4នាក់ហ្គោនីន5នាក់រុកឃឺនីន6នាក់ណាណានីន7នាក់ស៊ីឈីនីនក៏7នាក់ដែរហាឈីនីន8នាក់ខ្យឺនីន9នាក់យឺនីន10នាក់ណាននីនប៉ុន្មាននាក់អូខេយើងទៅរៀនបន្តទៀតយើងតាក់ទងទៅនឹងបាំងបាំងនឹងគឺទីណាបាំងនឹងគឺទីដូចជាលេខរៀងដែលយើងសរសេរនៅលើកណ្ដាស់អីចឹងណា
លេខរៀងអីសេលើកតាអាទី1ទី2ទី3ហ្នឹងដូចយើងទៅតាក់ទងទៅនឹងរៀនអីមួយយើងកត់ដែរនេះគេដាក់ថាបងដៃឧទាហរណ៍ណាគឺអីនេះហ្នឹងរបាយការណ៍ដែលយើងធ្វើហ្នឹងគឺយើងទៅសេវាអីលំហាត់ដែលយើងធ្វើហ្នឹងគឺយើងសរសេរបង់លេខ1លេខ2លេខ3ហ្នឹងណាគេហៅទី1ទី2ទី3ហ្នឹងគឺភាសាជប៉ុនគេឲ្យបាំងហ្នឹងណាប្រើបាំងហ្នឹងអញ្ចឹងយើងប្រើវាយ៉ាងម៉េចអូខេអញ្ចឹងយើងទៅរាប់ទាំងអស់គ្នាណាគឺគេអានថា Ichiban ទី1 Niban ទី2 Sanban ទី3 Yongban Yongban ទី4 Goban ទី5 Rokuban ទី6 Nanaban ទី7 Hachiban ទី8 Kyuban ទី9 Juban ទី10 Nanban ទីប៉ុន្មានឬក៏តើទីប៉ុន្មានខ្មែរយើងណាហើយអស់អូខេម្ដងទៀតណា Ichiban Ichiban ទី1 Niban Niban ទី2 Sanban Sanban ទី3 Yongban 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 ទី4 Goban Goban ទី5 Rokuban Rokuban ទី6 Nanaban Nanaban ទី7 Hachiban Hachiban ទី8 Kyuban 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 ទី9 Juban Juban ទី10 Nanban Nanban ទីប៉ុន្មានអូខេយើងទៅបន្តទៀតណានេះគឺតកតងការរាប់ពីជាលក្ខណៈរបស់ដែលស្ដើងស្ដើងជាសញ្ញាអីហ្នឹងណាអញ្ចឹងម៉ៃហ្នឹងគឺប្រែមកថាសញ្ញាអញ្ចឹងយើងរាប់ទៅជារូបថតមកសញ្ញាពីសញ្ញាកណ្ដាស់មកសញ្ញាពីសញ្ញាឬក៏កាអាយើងហ្នឹងកាអាយើងដែលមួយមួយហ្នឹងស្ដើងស្ដើងហ្នឹងយើងរាប់ថាអាសញ្ញាពីសញ្ញាដូចគ្នាកាអាយើងណាបើសិនជាមានខោមានអីមកជាមួយមានអាវខោអាហ្នឹងគេហៅមួយកំផ្លែខ្មែរយើងដឹងអីពាក្យថាមកកំផ្លែវាមានមិនមួយឈុតរបស់វាមិនអញ្ចឹងអីខោអាយយ៉ាងទៅឧទាហរណ៍ឬក៏រ៉ូបមកកំផ្លែពីកំផ្លែអាហ្នឹងគូគេប្រើម៉ៃយ៉ាងដែរអូខេប៉ុន្តែចំពោះតែអាវមួយឬក៏ខោមួយដាច់ដライពីគ្នាយើងរាប់ផ្សេងផ្សេងអញ្ចឹងគេប្រើម៉ៃគឺសញ្ញាដូចជារូបថតរូបអីណាប៉ុន្តែមិនមែនអីអញ្ចឹងប៉ុណ្ណឹងសោះគ្រាន់តែឧទាហរណ៍ប៉ុណ្ណឹងនេះពេលយើងទៅរៀនអត្ថបទឬក៏វិយោគអីទៀតទៅយើងនឹងស្វែងយល់បានជាច្រើនគ្រាន់តែតងក្រោយយើងដឹងយុំនៃទូទួថាតកតងទៅរបស់ស្ដាងស្ដើងគឺគេរាប់ជាសញ្ញាណាទីខ្មែរយើងចឹងដែរអូខេអញ្ចឹងយើងចូលទៅរាប់វាតើរាប់របៀបម៉េចណា Ichimai 1សញ្ញា Nimai 2សញ្ញា Sanmai 3សញ្ញា Yongmai 4សញ្ញា Gomai 5សញ្ញា Rokumai 6សញ្ញា Nanamai 7សញ្ញា Hachimai 8សញ្ញា Kyumai 9សញ្ញា Jumai 10សញ្ញា Nanmai តើប៉ុន្មានសញ្ញាអូខេ Ichimai Ichimai 1សញ្ញា Nimai Nimai 2សញ្ញា Sanmai Sanmai 3សញ្ញា Yongmai Yongmai 4សញ្ញាGomai Gomai 5 សញ្ញា Rokumai Rokumai 6សញ្ញា Nanamai Nanamai 7សញ្ញា Hachimai Hachimai 8សញ្ញា Kyumai Kyumai 9សញ្ញា Jumai Jumai 10សញ្ញា Nanmai Nanmai ប៉ុន្មានសញ្ញាអូខេម្ដងទៀតណា Ichimai1សញ្ញា Nimai 2សញ្ញា Sanmai 3សញ្ញា Yongmai 4សញ្ញា Gomai 5សញ្ញា Rokumai 6សញ្ញា Nanamai 7សញ្ញា Hachimai 8សញ្ញា Kyumai 9សញ្ញា Jumai 10សញ្ញា Nanmai តើប៉ុន្មានសញ្ញាអូខេយើងបញ្ចប់វីដេអូយើងត្រឹមនេះសិនចុះគឺយើងតកតងទៅនឹងការរាប់ចំនួនភាគ1ណាយើងនឹងបន្តភាគ2ភាគ3ភាគ4ទីមានជាច្រើនរបស់ដែលយើងត្រូវរាប់ណាដូចមានផ្ទះមួយខ្នងបែកជើងមួយគូខោអាវមួយកំផ្លែអញ្ចឹងណាអាគីមួយជាន់ពីរជាន់អូខេយើងនឹងរៀនជាបន្តឥឡូវយើងរៀនត្រឹមតែរាប់របស់ថ្ងៃតែ4តែប៉ុណ្ណោះរបស់មិនថាមនុស្សរបស់ដែរអញ្ចឹងយើងនិយាយសួរស្ដាប់ថាការរាប់ចំនួនទៅលើរបស់ឬក៏មនុស្សសត្វអ្វីអញ្ចឹងណាជាឧទាហរណ៍ជាក្តោបនិយមនៃពួកយើងមិនអាចនិយាយថារាប់ការរាប់ទៅលើរបស់របស់មនុស្ស
វាមិនមែនជារបស់ឯងអញ្ចឹងការរាប់ទៅលើចំនួនអ្វីមួយចោះណាខ្ញុំសុំកែពាក្យវិញដើម្បីងាយស្រួលស្ដាប់រាប់ទៅលើចំនួនអ្វីមួយអូខេអញ្ចឹងយើងបញ្ចប់វីដេអូនឹងត្រឹមនឹងសិនចុះចាំយើងទៅជួបភាគ2ជាបន្តនៅវីដេអូឆាប់ៗអូខេសូមអរគុណសូមជម្រាបលា